ថា បាទ បើលោកគ្រូទៅហើយអាចកោដឹង អត់ឯងកោទេ អត់ទេ ឯងកោទេ បាទអត់ទេ ខ្ញុំទៅឆ្ងាយក៏ខ្ញុំមកដែរ នៅតែទៅមក ឯងកោ បាទ រាល់ថ្ងៃនេះឆ្លាញ់គ្រូណាស់ បាទអរគុណព្រះបាទ ឆ្លាញ់ចិត្ត ណែ បាទ ត្រង់ ចាគាត់ខ្ញុំ ហើយ ឆ្លាញ់ ជួយ កូន ទាំងគ្រោះខ្ញុំម្ចាស់ ចា ត្រង់មកទាំងប្រពន្ធទាំងលោកគ្រូ បាទ ពេលដែលខ្ញុំម្ចាស់មានទុកមានដូចថារកអីបានចឹង បាទ ប្រពន្ធទៅមកនិយាយអើយគេទៅចាស់អត់ដោយសារប្អូនដោយសារលោកគ្រូណា ចា ជូនទៅអរប្រគុណណាស់ ចា ដែលប្អូនបានជូនទៅ ធំធេងហើយនឹង ចា ចា បាទបាទបាទ នឹងយើងចាំស្មោះត្រង់ហ្មង បាទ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  ហើយអរ ដូចខ្ញុំ គុណណាស់ ចង់បានជួបគាត់ណា ចា បាទខ្ញុំមកអឺព្រះរានៅពេញព្រះរាពេញនៅណាខ្ញុំស្វែង បាទ ខ្ញុំដើរតាម បាទបាទ ព្រះពុទ្ធនឹងចង់មកថាជីវិតខ្ញុំហើយខ្ញុំចង់ថាចោលថាចោលបោះចោល ព្រោះអីអត់រីកចម្រើន អត់រីកចម្រើនអី ចា យើងទុកបតាប់បងបាក់ហើយវត្តនា បាទ អើ ហើយ យ បើយើង បាទ ងាកមក បាទបាទ ព្រះវិញណា ចា ដាច់ខាត ព្រះ ដាច់ខាតឲ្យជើងធូបបោះចោលអស់ ចា កាលណានៅអត់បានទេ បង នៅ នៅទាំង វា ស្រង់ក៏អាច ហ្នឹងហើយ ចិញ្ចឹមដែរ ចា បាទបាទបាទ បើខ្ញុំណាពួកឯងខ្ញុំខ្វិននោះ ចា ខ្វិនតែខ្ញុំបានភ្លាមដឹងមកគេកូនខ្លួនឯងយកក្រុងមួយដាក់ឯងយកបោះចោល ចា ទៅណែមើលមកធ្វើអញមកវើយពួកអីឥឡូវអញបានជាហើយ ចា ឥឡូវចូលក្នុងក្រុងអស់ហើយបើចង់មកធ្វើហើយខ្ញុំលេងចឹងហ្មងដំបូងហ្មងហ្នឹងហើយចឹងបានថាដល់ខ្ញុំមានព្រះខ្ញុំមានជីវិតដល់ថ្ងៃហ្នឹង អាមែន ខ្ញុំតាំងពី5គុតកាលហ្នឹង5គុតខ្ញុំអាយុ5គុតហ៎ បិទវាកាត់ប្រាស់បាក់យាយបន្តិច បាទ បន្តិចថាទឹកដៃបន្តិចថាឈឺពោះអាចភូតមករកទីយើង ហ្នឹងហើយ ដល់ពេលបើយើងដាច់អស់គឺចាំព្រះ បាទ ទៅ ហ្នឹងហើយ ពូខ្ញុំម្នាក់គាត់ដេញកាត់សក់ ចា គាត់ជឿតាមព្រះគាត់តបគាត់ស្លាប់ ចាហើយដល់ពេលស្លាប់ក៏ស្រួលដែរ ចា ដូចដេកលក់អញ្ចឹង គាត់ស្លាប់គាត់ស្លាប់ដូចជាលក់មែន ហ្នឹង យាយ ហើយ បាទបាទបាទ ណែដល់មីងខ្ញុំអាចចောက်បងប្អូនគាត់ច្រើន ហ្នឹងហើយ អើដូចថាចក់អ្នកណាក៏បានអ្នកដឹងរូបបាក់យាយផ្សេងរូបខ្ញុំចឹងមិនដឹងថាដូចមកយកបងប្អូនតែគេថាគេចូលនេះចូលនោះទេណា បាទបាទ ដល់ពេលហើយទៅបាក់ដឹងណាបាក់ដឹងថាគាត់ចូលណែ ព្រះ ព្រះ បាទ ដល់ពេលហើយគាត់កាត់អាកក់ទេគាត់គ្មានធ្វើអីឲ្យបាក់ទេ ហ្នឹង បាទ ដល់ពេលស្លាប់ដេកទៅស្លាប់ដល់តែយន់គាត់ឡើងចិត្តកាយហ្នឹងបំស្លាប់ហើយចិត្តកាយហើយ89ហើយ ឥឡូវហ្នឹងថាខ្ញុំនិយាយបាន ចា80បង អត់តន់ដល់ទេ2ឆ្នាំទៀតបាន ចា 78 60ប្រហែលទេឆ្នាំលកា6 7 8អី ហ្នឹងហើយប៉ុណ្ណឹងហើយ ចាប្រហែលប៉ុណ្ណឹង ហ្នឹង ហើយ ហើយ បាទបាទ។